សួស្តីបងប្អូនអរគុណនៅថ្ងៃនេះក្នុងភេទលេងផ្ទះបៃតងណារៀបចំទៅផ្ទះបៃតងនៅផ្ទះនៅចាំឡានមួយទៀតបាទដូច្នេះជួបគ្នាតាមផ្លូវរបស់គ្នាស្នាក់បៃតងគឺមានមនុស្សច្រើនគួរសមដែរប្រទេសភាពស្អាតមានទឹកធ្លាក់ Let's go អើយគួនចៅសាតសំពែព្រះខែផ្សងជួបសមនាងល្អអអំបុកត្រេកអជួបជុំកូនសមឡើយកំពុងតែរៀបចំចំកន្លែងញ៉ាំណាស់ណាស់ទឹកគួយហូបណាស់មានរឹងទឹកទៀតគំត្រទុំងោដំណាំងខេតនីនីខែរះសាកាពីគុំអោយបានបងសំលេងកីឡាគោលើជួយចំជួរចោះចោះគូផ្លៃដែរ245បាទផ្លៃផ្ទះបៃតងហ្នឹងគឺចូលតាមផ្លូវទីស្រីនៅជាផ្ទះសំណាក់បៃតងនៅស្រុកបន្ទាយស្រីខេត្តសៀមរាបអាបោយមែននេះមែនបាទសួស្តីមិត្តខ្មែរទាំងអស់គ្នាឥឡូវកំពុងតែមុជទឹកលេងនៅផ្ទះបៃតងលើចោះលើទឹកហើយមានអង្រឹងចងអង្រឹងចងដេកហើយកំពុងតែនៅលេងទឹកនៅផ្ទះស្នាក់បៃតងទីថតមុនមកយ៉ាងញ៉ាវហ្នឹងចូលក្នុងឆាកនេះមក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 เดี๋ยวเข้าหรอ
វ៉ាវអលឹងកំពុងហាកាត់ទឹកកាត់ជ្រោះដែរអត់មិនដឹងត្រូវហើយចងនឹងទឹកចងនឹងសុំទឹកខ្សែមួយនឹងខ្សែមួយបែរដេកលេងយោលេងមកសុំចំឡើងឆ្លើយមកណាថ្លៃបងប្អូនឥឡូវត្រឡប់ទៅផ្ទះវិញហើយអរគុណដែលបានមើលវីដេអូតាមដានរបស់ចប់បងប្អូនបាយបាយ